សួស្ដីមកលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមីនថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអន្តរបតព័រមីនថ្មីដែលតកតងទៅនឹងឯកឧត្តមម៉ៅថាណិនត្រូវប្រកាសតាំងតាំងជាអភិបាលនៃគណៈអភិបាលខេត្តកម្ពុជាកាលពីពេលថ្មីថ្មីកន្លងទៅនេះពេលនេះ ឯកឧត្តមបានចុះជួបជាមួយនឹងបងប្អូនប្រជាពលរដ្ឋក្នុងការដោះស្រាយបញ្ហាប្រជាប្រជុំនិងតម្រូវការចាំបាច់ស្នើសុំរបស់ប្រជាពលរដ្ឋនៅក្នុងវេទិកាក្នុងបរិវេណសាលាខេត្តកម្ពុជានេះបយងតាមការចុះផ្សាយពីកណេនៃ Facebook ផ្ទាល់របស់រដ្ឋមន្ត្រីក្រសួងបរិមានឯកឧត្តមខ িউ កញ្ញរិទ្ធបានឲ្យដឹងថាសូមគោរពរៀបការជួនឯកឧត្តមរដ្ឋមន្ត្រី ឯកឧត្តមមៃធនិនអភិបាលខេត្តកម្ពុតជួបជាមួយបងប្អូនប្រជាពលរដ្ឋដើម្បីដោះស្រាយនៅបញ្ហាប្រជាធម៌និងតម្រូវការចាំបាច់មួយចំនួនឯកឧត្តមមៃធនិនអភិបាលនៃគណៈអភិបាលខេត្តកម្ពុតនាថ្ងៃទី18ខែតុលាឆ្នាំ2021នេះបានជួបជាមួយនឹងបងប្អូនប្រជាពលរដ្ឋក្នុងខេត្តដើម្បីស្វែងយល់និងចូលរួមដោះស្រាយបញ្ហាប្រជាធម៌មួយចំនួនដែលជាតម្រូវការចាំបាច់ តាមការស្នើសុំរបស់ប្រជាពលរដ្ឋនៅវេទិកាក្នុងសាលាខេត្តកម្ពុជាសូមជម្រាបជូនផងដែរថានេះជាលើកទី1ហើយដែលអាយកាដ ਾਮ មៅថាណិនអភិបាលនៃគណៈអភិបាលខេត្តកម្ពុជាថ្មីបានធ្វើវេទិកាដោះស្រាយបញ្ហាជូនបងប្អូនប្រជាពលរដ្ឋក្នុងខេត្ត បន្ទាប់ពីឯកឧត្តមត្រូវបានប្រកាសតែងតាំងជាអភិបាលនៃគណៈអភិបាលខេត្តកម្ពុដកាលពីថ្ងៃទី13ខែតុលាឆ្នាំ2021កន្លងទៅថ្មីថ្មីនេះខ្ញុំចាំប្រិយមិត្តទាំងអស់គ្នាបាទឡើងកាន់តំណែងទៅតែបានមិនតាន់មួយសប្តាហ៍ស្រួលផងឥឡូវនេះឯកឧត្តមម៉ៅថាណិនអភិបាលនៃគណៈអភិបាលខេត្តកម្ពុដថ្មីបានចុះបាទជួបបងប្អូនប្រជាពលរដ្ឋបាទ ចង cứ... ់ដឹងមើលថាតើប្រជាពលរដ្ឋគាត់មានទុកកង្វល់អីខ្លះបាទឯកឧត្តមមៅធនិនលោកនឹងជួយបាទដោះស្រាយបានបាទរឿងណាដោះស្រាយបាទមានភាពស្អាតបាទតេកតងទៅនឹងទូទាត់ហ្នឹងគឺទៅផ្នែកទីលាការបាទទៅផ្នែកទីលាការតេកតងទៅនឹងมารយាពេលចុងក្រោយឃើញថាប្រិមិត្តបងប្អូនប្រជាពលរដ្ឋនៅខេត្តកំពតនឹងគាត់សាតទៅមែនតេនគាត់សប្បាយចិត្ត ដែលឃើញមានវត្តមានឯកឧត្តមបាម៉ៅថាណិនមកទៅកាន់ទឹកដីខេត្តកម្ពុតបាទទៅកាន់ទឹកដីខេត្តកម្ពុតតេកតងទៅនឹងអន្តបាតព័រមៀនប្រិមត្តចូលរួមខមមិនម្នាក់មួយផងបាទលើកទៅលើលោកត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តេអភ័យទោសជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាទ